ក្នុងនាមជាអ្នកនយោបាយវ័យចំណាស់ម្នាក់នៅកម្ពុជាការចេញសារបែបនេះតើមានគិតទេចេញសារដែលថាធ្វើយ៉ាងណាកុំឲ្យទម្លាក់ទម្លងកម្ពុជាតាមរយៈការជួបរវាងទ្វេភាគីរវាងប្រមុខរដ្ឋាភិបាលនិងរដ្ឋាភិបាលទាំងពីរនេះបានទៅដោយរលូននៅបកកើតទៅភាពបន្ទុកចិត្តគ្នាទៅហើយតើសារនេះបានអីសេះ ក្នុងនាមជាអ្នកនយោបាយចង់តែឯងស្រឡាញ់រដ្ឋាភិបាលប៉ុន្តែគួរតែឲ្យតម្លៃទៅលើអ្វីដែលផ្ដល់ផលប្រយោជន៍របស់ប្រទេសយើងទៅបាទជាជាងយកនយោបាយដាក់មុខគ្រប់ពេលទាំងអស់ហើយតាំងខ្លួនជាអ្នកស្រឡាញ់ជាតិពីណាក៏ដោយដឹកនាំក៏ដោយគួរតែដឹងពេលវេលាប្រពៃខ្ញុំជួបបើអពុពីជំនួសខ្ញុំបានប្រាប់ថាខ្ញុំដឹកអត់ដែរឃើញ នយោបាយបារាំងទោះបីជាមកបាក់ផ្សេងតែមិនគ្រប់គ្រងប្រធានាធិបតីក៏ដោយមិនឲ្យប្រធានាធិបតីទៅអនុវត្តទៅគោលនយោបាយរបស់ខ្លួនការទូតរបស់ខ្លួនជាមួយអឺរ៉ុបជាមួយអីទេបាទតែយើងគិតបែបនេះខ្ញុំឆ្ងល់ហើយវាធំចេះទៀតខ្ញុំថាលើកនេះអត់ហ៊ានជេរខ្ញុំតែក្មេងទេ ដងរិះគន់ខ្ញុំមួយគឺថាក្មេងតាន់ជួបប្រឡេយពីក្បាលអ្នកណាខ្ញុំដឹងហើយខ្ញុំអត់ប្រាប់ឈ្មោះហ្នឹងអ្នកនៅបរាំងហ្នឹងឯងអ្នកនយោបាយចាស់វសាសុភ័ក្រហ្នឹងឯងលើនេះអត់ហ៊ានថាខ្ញុំក្មេងជួបប្រឡេយពីក្បាលខ្លាចចប់ព្រោះដៃគឺរបស់ខ្ញុំទីនេះតែប្រាំង การตะเคียนยังชมมาเกี่ยวมาจุ่มมาปีนดอกน้ำต้มสามบุญจังอัดเห็นเปล่าอายุวัยชมเองหายไปกูแต่เพี้ยเลยแล้วถ้าจิกูไอ้อ้อสำนักจิจ่อได้เนี่ยนโยบายไว้จุดด่างแบบเนี้ยมาคอมซับไซยุ่งยุ่งก็เอาไอ้เมย์ดักน้องปฏิไว้เคยปีเนี้ย เมื่อนำโยบายได้ดักน้องประเทศปีนี้จะเจ๊กเนี่ยดำไปออกพอลประโยชน์ไอ้ประเทศจีนเรียกครูชมกูไอ้ออกสบายได้หายตีปีกดเวียนสัญชาติปีสัญชาติขมายดังสัญชาติปรางกูแต่ออกออกซาโตในปีใดประเทศขมายดังประเทศปรางมาจูบคืนนี้ดำไปปงเรื่องในตำแหน่งตำนองบานพอลประโยชน์ประเทศจีนเยอะแต่ปีกูแต่ออกออกมันกูน่าใจมาจากที่ ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិ
0784339439និង0784383439សូមអរគុណស្លាក់ Grand View ជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក